tổng bốn sáng ngặt ấy chân đôi chào luôn xe ọt chất mên ở chuối vô khía ọt đòi màu cắt sợi bức ngã còn bạn mơ ai nát mai ở vô nâu nát ọt đăng màu bê bê lì ấy trẻ ấy ô xong chơi nhà mai ở khang con cầm lọc con cầm mống à ជើងជើងជួយនេះមកជួយខាងណាខ្ញុំមកជើងនេះជួយណាហ្នឹងឯងមកដល់ចូលរោងការមកខ្ញុំនៅចាំមុខអង្ការលើដល់មកកាត់សោយហ្នឹងឯងស្ដាំនេះណាដូចចាំឯងលោកអាចារ្យខាងស្រីខាងស្រីខាងស្ដាំនេះឯងលោកស្ដាំឆ្វេងឯងអុយទៅកម្មវិធីការរបស់អញ្ញាអញ្ញាអញ្ញាអត់មានរៀបចំទេថាទៅហើយហៅអញមកកិត្តិយសមកដូចដល់មកវិញលោកលោកអ្ហាបងអញ្ជើញជើញគួយខ្ញុំតែខ្ញុំចង់សួរអាចារ្យតើមកមកគេកាត់សក់កាដល់ហើយអាចារ្យនឹងរៀនមានច្បាប់មានក្បួនត្រឹមត្រូវអាចារ្យមានតើតែមិនក្រនេះអូនប៊ុំអើរឿងហ្នឹងបងនិយាយអស់ហើយកុំអេកាកូនបងឯងបើខ្ញុំចង់ចាត់ចែងខ្ញុំរៀបចំរៀបចំរៀបចំមកគុំកាបើអត់មានអ្នកនេះអង្គនេះអាយអូខេអញរួមហ្នឹងជើញជើញ ជើងខាងណាបាទសុំជើងកូនកន្លោះកូនកំមុំខាងណាកូនប្រុសខាងណាពុកកូនស្រីអង្គុយបងអុយណាអុយនៅនោះជើងជើងមិនណាហេបងឯងចឹងហែកូនកំមុំនឹងផាកំយកកូនកំមុំនៅវាមិនសូវស្អាតទេវាអត់ស៊ីជាមួយអាកូនកំលោះវាសង្ហាមុខវាដូចគូចនេះអូណាថ្ងៃនេះសួស្តីកូនខ្ញុំប្អូនឯង ខ្ញុំចាប់ចៃសុំបាទវាធំចង់បានបាទបាទសំខាន់ភ្លេងការនឹងសួរថាស្មោះនឹងហើយអាណានេះកាត់សក់បាទនេះគ្រឿនអាយ៉ននឹងបាទយកអាប៊ូមសោចបាទអូអត់កើតទេសំអាងនិយាយថាថ្ងៃមុនអាប៊ូមទៅអត់ទាន់ខនសែលគេណាចង់សំអាងខ្ញុំចេះនិយាយអត់ទេខ្ញុំចេះនិយាយខ្ញុំពេញចិត្តតែអាប៊ូមឯងមកកន្លែងស៊ីទីអានោះខ្ញុំដើរសំអាង តាមសំអាងការប៉ុបអីស្មោះនឹងវាកាត់សក់ព្រោះវាមកយើងលេងច្បាស់សោចទេអីតាអត់មានអីណាមកមកមកបួនមកដប់មកបួនដល់ហើយដល់វេលាដល់វេលាអត់មានអញ្ញាអញ្ញាអ្នកកាត់សក់មកអញ្ញាអញ្ញាខ្ញុំខ្ញុំមានប្រាក់ដឹកទៅវិញអូណាមានលុយជួលបាទបាទបាទជើងជួយសំបងអត់ទុំមកបាទបាទមកអង្គុយសិនមកអង្គុយសិនណាអូនខ្ញុំវាមិនមែនជាម៉ែឪគេប៉ះខ្ញុំចាត់ចែងកម្មវិធីហ្នឹងខ្ញុំចង់ឲ្យវារលូន បាទចឹងចឹងយកអាចារ្យមកទៅអីចុះបើលោកចាត់ចែងហើយហេចែកខ្ញុំជួលមកតាជួលមកឲ្យមើលកម្មធាបាទឥឡូវអ្នកកាត់សក់នឹងបើថាយឺតអត់ឲ្យចូលរោងអីឲ្យកាត់មកវេលាគេនិយាយជាមួយគ្នារួចហើយលោកអញ្ជើញអង្គុយបើអញ្ចឹងដល់ពេលវេលាការណាធ្វើការកាត់សក់កូនប្រុសកូនស្រីបង្កក់សរីលើកដៃទាំងពីរទៅមួយអើឈុតខ្លីៗកុំជាពេល បាទលឹមលឿនខ្ញុំរត់រោងមួយទៀតអញ្ចឹងនេះបួងសួងដល់ប្រកាសទេវរាជស្ដេចទេវតាសូមឲ្យចាត់ទេវេសកម្មទេបុតចុះមកឋានកដាលដើម្បីនំរបស់ទឹកគឺកន្ត្រៃមាសប្រាក់ទឹកស្រីបីបកាជូនកូនលោកមេបាដូចតទៅអូសូមជើញទេវតា เทวดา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 เทวด
บ้าอาบุ้มกาดเฮิร์ดเยียนบานยุ้ยวีเจ็ดเลี้ยงปกกอเต้แล้วเลี้ยงปกกอปีเป็นไงอะบุ้มอาเล่าส้มบวงซวงมาดองเตี้ยนะก้นกับล็อกก้นกับมุมก้นโลกกับตาจังปีดาดโลกคว้ากันไตรเมียประกับมดก้าวไกลจังส้มดังดาลปากเตวิสได้เกศได้เตวดาดาดส้มเยี่ยงนวมระบอบทึบจอมทานกระดาษช่วยบัดปล่อยฮัลโหลอ๋อแม่เนี่ยยมอดเจ็บบัดโอ้ย
ទៅណាទេបាទសុំគ្រប់អញ្ជើញទេវតាបាទដូចតទៅមកមកមកព្រាមោហ្នឹងហើយមកមកអើយអញអញយកតែក្មេងក្មេងកាត់ក៏បានលាក់ចប់ចប់ទៅចាំអាគ្រឿងស្អីមកហើយមកហើយលោកសើចទុកឲ្យហ្មងលោកអាចារ្យថយបន្តិចទៅហ៎បាទបានហ៎បាទស្មោះហ្នឹងតែកសក់ទៅមកបាទទៅមកបងអូជីជីឡានជុំមិនសិនបាទអូហើយទៅបកាច់ស្មោះហ្នឹងទៅមកសេរីមកុលវិធីគេមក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 មានមកធ្វើមកធ្វើភ្លើភ្លើចឹងហ៎ពេលពលាជីមាសប្រាក់ដល់ហើយមាសប្រាក់មកវិញមកយកមកយកមាសប្រាក់ហ្នឹងឯងបានទៅវិញមែនក្រណាមេសន់សុកបាទបើអញ្ជើញអញ្ជើញចាអញ្ជើញអុយសិនចេកអុយសិនបាទចាចាចាបាទទុកទុកទួលនីតិឲ្យវាឆ្លើយមានជំនាញសួរខ្ញុំមើលខ្ញុំខ្ញុំចូលសំដែងលើអ៊ំហ៎បាទសំដែងលើនឹងក្មួយទៅសំដែងលើមកឯងមិនចាញ់ខ្ញុំចូលលេងឡាញ់ហ្នឹងឯងអុយលេងឡាញ់ណាចុះមែនវ៉េះអើអុយខុសកន្លែងចាគ្រប់ដឹងអាចារ្យវត្តដឹងអាចារ្យភ្លុកដឹងជាសួរដល់ត្រង់អាដាមលោកជំទាវពុកម៉ែបងប្អូនជាកិត្តិយសថ្ងៃនេះខ្ញុំបាទមានកិត្តិយសបានមកចូលរួមកាត់សក់អញខ្ញុំខ្ញុំនិយាយពូខ្ញុំឆ្លងខ្ញុំខ្ញុំពិបាកបរោពូអញលួយលួបែកមកតំណងពូជំរាបសួរលួនបាទសងខាងបាទថ្ងៃនេះគេថាអូយស្អាតស្អាតណាស់បាទថាស្អាតលួយមានកិត្តិយសពងពូបាទមើលចូលរួមកាត់សក់បងសក់សេរីសុំមិនលោកមេបាទសងខាងអូយអូននិយាយច្បាស់តិចណាអូនណាមិនចេះអូយមិនបាច់ទេអញបាទជំរាបសួរកូនកំលោះនិងកូនក្រមុំទៀនបាទឃើញថាកូនកំមុំហ្នឹងក៏ស្រស់កូនកំលោះក៏សង្ហាបាទគឺថាស្រស់ស្អាតខ្លាំងណាស់ស័កសមគ្នាខ្លាំងណាស់ទៀតហើយកូនកំមុំគឺថាអ្នកមាននិស័យខ្ពស់ក៏បានកូនកំលោះធ្វើជាស្វាមីជាប្តីដ៏ល្អបាទបាទមិនងាយទេបាទលើកទី1ក្នុងឆាកជីវិតបានឃើញកូនកំលោះស្អាតអញ្ចឹងទៀតហើយអាយតែពីខ្មែរអញអត់សោចបាទអត់សោចចិត្តស្មោះដូចថាលើកទី1ហើយតែបានឃើញកំលោះស្អាតអញ្ចឹងតសើលើផែនដីតសើមានមនុស្សស្អាតអញ្ចឹងដែរណាទៀនហើយស្រស់បំប្រងតែម្ដងស័កសមគ្នាអញ្ចឹងបន្តបន្តទេខ្ញុំបាទសូមជឿនឹងអាយ៉ៃមីក្លៀដើម្បីអបអរសាទរកូនប្រុសកូនស្រីណាទៀនបាទបាទដាក់ដៃចុះទៀនចាចាអូល្អណាស់ចាសមណាស់បាទអូលោកគុណតែបានបងប្រុសបានចូលរួមជាកិត្តិយសខ្ពង់ខ្ពស់ថ្ងៃនេះបានជួបបងផ្ទាល់បងហើយអញពូស្អាតណាស់លើលោកនេះគ្មានបណាស្អាតជាងបងទេបងឲ្យស្រស់បំប្រងមុខមានរាសីញញឹមមកស្រស់ផ្ពាល់និយាយមែននិយាយមែនបងបងស្អាតណាស់ហើយបងមានគ្រួសារនៅបងមានហើយអូយមានគ្រួសារនៅតែស្អាតទៀតពុទ្ធោហើយលើកទី1នឹងឆាកជីវិតតែឃើញជួបកន្ទុះមកចូលរួមមានស្អាតចឹងអាចយកលៃបោកអ៊ុតមកបាទទៀនចឹងខ្ញុំសំដែងណាទៀនណាអាលេចអីមិនដែលឃើញទេលោកហើយមនុស្សពេលពលាស្មោះណាកាត់សក់ហ្មងហ្មងបាទសរៃសុស្ដីហ្មងថ្ងៃខ្ញុំថាចឹងដែរនឹងទៀនមិនស្ដីឲ្យខ្ញុំថារស់មកអីទៅសើបងរៀងរៀងស្វែលហ្មងរៀងស្អាតហ្មងអារៀងស្អាតឯកលឡើងក្លីល្អដូចហ៊ីងហ្មងណាស្អាតណាស់តែឃើញមិនស្អាតចឹងទេហើយស្មានេះការកណីចុះផុតអស់ហើយណោះបាទមែនទេដាក់ចឹងគូព្រូភ្លេងដាក់អាយ៉ៃជ្រៀងមកឃ្លាមកទៀនត្រូវហើយណាហូវ៉ាបងតាចំឡឹងមើលទៅកូនកំឡោះមកផ្លែស្មានតែប្រប៉ែទុកមាត់ដូចស្អាតណាស់ស្អាតស័កសមហើយស្រឡាញ់គ្នាពីពេលណាមកទៀនបាទយូរហើយហ៎ហើយស្គាល់តាមរយៈណាដែរងស្គាល់តាម Facebook ទាំងបានយ៉ាងហ្នឹងអង្ការស្គាល់មកហ្នឹងតាម360ទៀនណាក៏ថតផ្ទាល់ផ្ទាល់ហ្មងជឿ360ក៏មិនដល់ថ្នាក់ហ្នឹងហើយជា590ឯណាមកមិនទីញរួចស្អាតមែនស័កសមគ្នាជិះរកគ្នាឃើញទៀនណាថាល្អខ្លាំងណាស់បាទដូចតែសេះតែសេះហើយវាស្អាតដូចឯងពូជខ្ញុំខ្ញុំជ្រៀងណាទៀនបាទដាក់គ្រូភ្លេងដាក់មកជ្រៀងនេះហើយ
មកយឺតបងហើយស្រោតបោដែរតែថាខ្ញុំបានរៀបចំប្រាប់ម៉ាក់ហើយថាជាប់រងមុនណាដល់ពេលមកទទួលម៉ោង10ឥឡូវមកម៉ោង10ជើងទិញទុញអីទៅម៉ាក់ណាបាទអីទេអរគុណបាទអធិស្ឋានថ្មីពេលវេលាផ្លូវចង្ការមកស្ទះឡាននេះមកជិះតាមផ្លូវជ្រុះម៉ាស៊ីនឡានមិនមែនហើយធ្វើម៉េចបានលើកម៉ាស៊ីនឡានមកវិញលើកម៉ាស៊ីនចងវិញចងខ្សែចងអីមកដល់មុខនេះជប់បានមកដល់តាន់ពេលវេលាល្មមមកណាចាអរគុណគួយចាចាបាទអរគុណអេមកប៉ុណ្្នឹងហ្មងហើយមកកាត់គូភ្លេងដាក់ទៀងតិចមកទៀនបាទសាយអីដាទីគេថាដៃគូកាត់សក់ហ្នឹងថ្ងៃនេះថាមិនមែនមកតែម្នាក់ឯងទេប៉ាម៉ាក់អើយចាជាមួយកញ្ញានីឡាអូបាទវាបានមកចូលរួមដែរចាពួកខ្ញុំបាននេះគ្រឿងហ្នឹងណាអូគេហៅថាចៃនីឡាចៃនីឡាហ្នឹងហ្នឹងហ្នឹងហើយប៉ាម៉ាក់អើយចាចង់ឃើញណានេះហីប៉ាម៉ាក់ខាងនេះមុខអត់សូវរីកទេប៉ាខ្ញុំតិចមើលប៉ាកាកណីចុះមិញហ្នឹងវាងប់តិចហើយបាទគេថាដូចអ៊ំអាចារ្យបានរៀបរាប់ហ្នឹងណាគេថាបើមុខអញ្ញឹមរស់ស៊ីទូបាទមុខជូរស់ស៊ីតាំងបើធ្វើមុខខឹងរស់ស៊ីខាតហើយបើដើរស្រាតមិនដល់ស៊ីអីទេហ្នឹងដឹងមានហើយចាអរគុណគ្រូអើយចេះកំ្លែងណានេះចេះលេងលេងដាក់គ្រូដាក់ចៃជើងម៉ាត់មកឃើញតលណាបាទឃើញអើអូនេះបាទបងស្អាតមែនបាទស្អាតមែនបងស្អាតមែនអាភុនអញអាចមកអក្រក់អាអត់ទេបងស្អាតណាប្តីរកប្តីម៉ាក់ហ្នឹងបងរកប្តីចឹងគឺរឿងសម្រស់ប្រហែលបងល្អហើយងាយរកទេបងហើយអឺហើយមើលរឿងសង្ហាតែរឿងមើលពស់ឡើងឆ្លាស់ពស់មើលមើលពស់បងមើលបងអូស្អាតរឿងរកប៉ុណ្ណាបងតំណុយស្អាតអរគុណបងទៅគឺប៉ុណ្ណាចាប់ការកូនពូយកឯទៀតហើយបាទមកហ្នឹងកាត់សក់មកហ្នឹងមកមកអឺអានេះជួរដល់បែអាគូភ្លេចដាក់ចៃជិងក្លេមកទៀតថ្ងៃហើយឯខ្ញុំបាត់លើកដៃឡើងគោរពបើគ្រប់មិនគ្រប់ជួយថែមផងអេម៉ាក់អាយ៉ៃជាងចឹងឯខ្ញុំបាត់លើកដៃឡើងគោរពបើគ្រប់មិនគ្រប់ជួយឯថែមផងថ្ងៃនេះខ្ញុំបានរួមស្អាតកន្លងអើជាងចឹងម៉ងជុំបូនប្អងមុខដូចខ្យល់ខ្ជុងអាថ្ងៃនេះខ្ញុំបាទមានកេតយុសយើងស្រោតកាត់សក់អន្ទាន់គាត់នៅរស់អូអាម៉េចហ្នឹងហ៎ជ្រឹងចង់ណាម៉េចក្មួយបាទតើយើងកាត់នៅរស់តែងាប់កាត់នៅកើតទៀតបាទចាចាមានកេតយុសខ្លាំងអង្ចាជាគូដៃចម្រៀងនឹងកញ្ញានីឡាអីនៅទីណាអោមនោស្រីស្រីឲ្យឲ្យស្រីអើយអើយស្រីអីនៅធ្វើអីនាងនៅទីណាបានជុំកាត់សក់ជាមួយនឹងកញ្ញាអីស្រងនីឡាកញ្ញាស្រីអោស្មាននេះងាយកញ្ញាស្រីអូននៅទីអីនៅទីណាមកកាត់នឹងបងណាកញ្ញានីឡាជួនហ្នឹងទៀងតជួនល្អជួនជួនរៀបចំស្នេហាគូមេត្រីអោស្រីហើយឲ្យស្រីកញ្ញាទៅណានីឡាអូននៅធ្វើអីបងនៅចាំស្រីណានីឡាតែមិនដឹងអូជួនសពជួនស្រងអង្ចាណាស្រងស្រីជួនមកអស់អីហើយអូម៉ាណូនបាទនេះចាចាអរគុណនេះនេះអូនេះនេះនេះហើយអូមកហើយមកហើយទៅវិញហើយអោអូនហើយអូនទៅធ្វើអីមកឲ្យលឿនមកណានេះឡាមីក្រូណាគេជួនមីក្រូណាគេមីក្រូអប៊ូឡូឡូអញផ្អើឈុលឡូអាមកអាមកអ្នកចាចាក្មួយជំរាបសួរចាអូនអូយឲ្យមកដល់ហើយចៃនីឡានោះអឺជំរាបសួរអូនណាមកជំរាបសួរប៉ាអូយអូយអានេះនេះខ្ញុំញាក់ផ្អើអូនហើយបងញាក់មកប្រកាសអីទៅមកអូណែណែមកជំរាបសួរប៉ាម៉ាក់យើងអូនណាអូនទេតាអូនណាអឺ
បាទម៉ាក់ឃើញហើយបាទនេះកញ្ញានីឡាហ្នឹងម៉ាក់បាទធ្លាប់ឃើញលេងកន្លែងនោះទៅទួហ្នឹងបាទឥឡូវហ្នឹងធំហើយឃើញច្បាស់បាទឲ្យឃើញកាលត្បូងម៉ាក់ឃើញតើអីចូលលេងកន្លែងត្បូងនៅតាមមនុស្សទូចកំពុះណាចាឲ្យខ្មៅឃ្លីងឡើងទូចឡើងខ្មៅឥឡូវប៉ុណ្ណឹងឥឡូវប៉ុណ្ណឹងហើយហ្នឹងឯងធំរៀងដោយសារគ្នាស្រឡាញ់ខាងអាស័យសិល្បៈអញ្ចឹងបាទមកចូលរួមចឹងខុសទៅក៏មកកែបកាន់ណាប៉ាម៉ាក់បាទមិនអីទេក្មួយចាបាទអញ្ចឹងអូនកញ្ញាច្រៀងតបងទៅណាអូនណាអត់ទេអូនីឡាស្រីស្រីស្រង់តងវងបានជួមនឹងបងសាក់សងសំដីតាអូនឈ្មោះអីនេះអីឡាស្រីអេចាំបដាច់ឈ្មោះឲ្យសួរទៅអីនេះថ្ងៃនាងជាថ្ងៃជ័យអង្គចាជ័យអើយជ័យយោជ័យជោជោគបានយើងមកកាន់សង់ណានីឡាអូនសម្រងបងស្រងសែនសង្ហាជួនទៅណាមកណាគេថាល្អណាស់ថ្ងៃនេះបានប៉ះនឹងអូននីឡាបងសែនសង្ហាល្អអត់ទងនឹងថ្ងៃនេះចំថ្ងៃស័កក៏ផ្លែយ៉ាគេកាក់យកមកទៀតអាកប្លែងនេះអូនជ្រៀងតមកតាឲ្យឆ្កាត់រងមើលប្អូនជ្រៀងបាត់សម័យមកបាត់ហ៎ហេអ៊ំខែមឲ្យអ៊ំឈប់មកទៅណាអ៊ំណាខ្ញុំលេងកាត់សាក់តែចឹងពូពូកូនកលាអូចាពូកូនកលាបកើតបងអូយធំណាស់ពូណាលេងហាមេសាន់សុកផងអីមេមេសាន់សុកគាត់អូននីឡាអើយកុំនិយាយច្រើនជ្រៀងឲ្យលឿនឡើងអាលទៅកន្លែងថ្មីអូននៅញេញ៉ៃប្រយ័ត្នទៅមកដៃកញ្ញាស្រងស្រីអូនស្អាតអង្គចាសំតាំងពីជើងដល់ចង្កេះខ្លួនឡើងក៏ផ្លេះផ្លេះបងអង្គចាពឹតទៀមទេតាយ៉ាងសង្ហាពីតែពីតាយ៉ាងសង្ហាចប់ទៅណាមកណាជ្រៀងតបងផងតើបាច់ជ្រៀងតទេម្ចាស់បងអូនដល់វេលាឡើយហើយបាទអ៊ំកាត់កាត់កាត់ដល់វេលាឡើយហើយណាខ្ញុំលេងតែ5ម៉ោងតបហើយអ៊ំអីអ៊ំមក5ម៉ោងកន្លះអីចាប់ទៅចាស់អូនហើយណាចាំចាប់ឃើញថាថ្ងៃនេះសកទេវរាជស្ដេចទេវតាលោកបានចាត់តាំងយើងទាំងពីរនាក់នាំកន្ទ្រឹមក្រាប់ប្រាក់ចូលមកថាកណ្ដាលដើម្បីជូនលោកភោគបល្ល័ង្កមកសម្បត្តិណាអូនចាំចាប់បងបាទតែយើងមិនដឹងថាផ្ទះលោកដំណំណាទេអញ្ចឹងតើយើងបួងសួងបើកពីមិនមើលណាអូនណាតាមចាប់បងឥឡូវចាំបួងសួងតាមចាអូននេះមកបាត់ថ្ងៃអូននេះមកណានតាខាងនេះខ្ញុំទាំងពីរនាក់អូយលោកអាយលោកមិនចាំបងធំម៉េះធម្មតាធម្មតាបាយាក់ទៅណាមចាំបងណាអូនយើងបួងសួងយើងបួងសួងថាលើនៅឆ្ងាយណាឯអស់ផលិតហមហប់អត់លឺទេអញ្ចឹងបួងសួងតលឺបានលឺដល់ប្រអិនកោសិននៅលើណាថ្ងៃឆាចាចាតតលឺបានបានខ្ញុំពីនេះសុំលើដៃបួងសួងដល់ស្គ្រឹកទេព្រះស្ដេចទេព្រះអូសុំលើដៃបួងសួងណាហើយបានឃើញផ្ទះលោកភពបលាមបាត់បានដូចសេចក្តីប្រាថ្នាអូយម្ចាស់បងកោដូចម្ចាស់បាញ់ទុងទាំងទុងទាំងមិនញ៉ាំភ័យដែរហ្នឹងម្ចាស់បងម្ចាស់អូនហើយចាំចាំបងតែលោកអ្នកមាននិស័យនឹងកន្ត្រៃប្រាក់ណាបួងសួងភ្លាមឃើញមកភ័ក្រលោកភ្លាមអូនហើយអូអូនហើយសម្លឹងមកគូស្វាមីភរិយាថ្មីអូននេះស័កសមគ្នាណាអូនហើយម៉ែណែម្ចាស់បងកូនកំមុំគឺជាបញ្ញពិតកលយានីស្រីគ្រប់លក្ខវងភ័ក្រដូចខែនៃស័យស្នេហ៍នឹងស្វាមីព្រះឯកូនកំឡោះគឺជាអ្នកមានបុណ្យមានប្រេបញ្ញាទេវតាបានថាជួបនឹងភរិយានឹងគូពីអតីតជាតិមិនមែនដឹងរាប់ពាន់ជាតិហើយតែលោកប្រាថ្នាធ្វើបុណ្យអបជនលើបានជួបគ្នាដោយសេចក្តីប្រាថ្នាមែនអូនណាអញ្ចឹងអូនហើយគុំមកអញ្ជើញប្រែកាលាជាធម្មតាចុះទៅថាកណាទៅណាអូនតាអូនហើយចាំចាំបងដល់ທາງកណ្ដាលហើយអូនណាអូនអាចមើលទិដ្ឋភាពທາງកណ្ដាលអូនហើយស្រស់ស្អាតខ្លាំងណាស់ព្រៃព្រឹក្សាអ្នកតាវមានភ្នំដងអូសមុទ្រទន្លេមេគង្គណាម៉ាភ្នំនៅណាអូអាហ្នឹងគេនិយាយក្នុងចិត្តទេបងគេនិយាយគេចានិយាយទេគេនិយាយចិត្តពីក្នុងចិត្តទេបងអត់មានទេអត់មានចែកថាព្រៃភ្នំអាចស្មានមានកញ្ញុំមិនបងណាចេះមកនេះបងពូមកស្រូតស្រូតតិចទៅបាទអញ្ចឹងអូនចាំចាបងលោកបាងគាត់បឋមយើងហើយយើងកុំអង្គយូរយើងជប់កុនត្រីមកក្រាប់ប្រាក់តំណងទៅអូនតាមចាបងទៅខាងនោះស្ពេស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 អូសាសាខ្ញុំនឹងពីអ្នក
សូមលើកដៃបួងសួងដល់សក្កទេវរិទ្ធទេពតាលើកដៃបួងសួងកណាឲ្យបានកន្ត្រៃមកក្រប្របានលើកដៃទេវតាបានដូចសេចក្តីប្រាថ្នាអូលោះប្រឡឹងងក់ស្គរមកបានហើយអូនណាអញ្ចឹងកុំមកអង្គយោនាំចាអូនយើងអំពាវនាវអមចាដែលជាអធិបតីអ្នកគ្រប់គ្រងក្នុងកម្មវិធីនេះអូនណាចាំបាទលោកគ្រូភ្លេងសូមអាបត់ស្អីជ្រឹងរដងហ្នឹងសរសើរ2500នោះចាអូនមែនទេហេឡេអោចាប់ពុកអើយអើយចាប់ពុកអោដាដីអោចាប់ពុកអើយអើយអើយចាប់ពុកអោដាដីយើងនាំកាត់ត្រៃអើយជូនលោកអោមេបាកាន់ត្រៃមាសក្រាំងប្រាំងអើយអើយទឹកស្រីបីប្រខាไอ้เมียครั้งปรังเอ้ยตักสรัยใบปรอกาจูนโลกเมตาเอ้ยกาโกนเอาปรองสรัยจริงปรัวนะไอ้บ่าออกคุณดาลูกครูเพลงนะเตียนบ่าโอ้ลูกครูอาจารย์มาให้ติบ่าโอ้สมเลิกใดบ่าๆเลิกหัดนะตั้ง2เนี่ยបាទលោកជាប្រវេកម្មទេបតប៉ុន្មានអើយអ៊ំបាទបាទអ៊ំខាងនោះជាទេធីតាណានបាទឥឡូវបាទលំរបស់ទឹកគឺកន្ត្រៃមាសប្រាក់បានមកដល់ដៃហើយអញ្ចឹងអ៊ំជឿហើយណាមិនបាច់ធ្វើពិសោធន៍អីទេដឹងតែរបស់ទឹកហើយអញ្ចឹងអូនងាកទៅខាងនោះណានឹងឃើញលោកមេបាគង់នៅនោះហើយណាជូនលោកមេបាចុះមកបងកាត់អ៊ំបងកាត់តាតាតាមកមកចាចាអូយចាមិនធ្លាក់ត្រៃតាប៊ីធ្លាក់ទៀតប៊ីធ្លាក់មិញមកអ្នកប៊ីធ្លាក់មិញមិញសុំតាហ្នឹងឯងសុំសាធុសាធុអប្រគុណណាដែលលោកបានបាត់អសងខាងមកប្រកយកទៅព្រះទៅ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 ណាគាត់ណាបាទចូលសាធុសាធុអគុណបាទសាធុសាធុណាឥឡូវកម្មវិធីកាត់សក់បកក់អីឃើញថាចប់នៅពេលនេះហើយណាចឹងណែកូនកលាស់កូនកមុំរៀបចំខ្លួនទៅខាងក្រោយដើម្បីចូលវេលាណាជួយជូនគ្នាជួយជូនគ្នាជួយជូនគ្នាឲ្យលើកអីអីជួយលើកអីពួកនងអត់មានអាណាឆាតមកអញចោះអើយបៃអឺចាប់មកអើយតាងៀងឯងហ្នឹងហើយធ្វើស្អីកូនហ៎លេងវាស្បប់ហ្នឹងអាម៉ែហេមេរៀនខំមើលទេកូនឯងនេះរវល់ជាងម៉ែវាទៀតអូយរៀនរាប់យប់ឯហ្នឹងអើយតលេងមកខាងអត់កុំឲ្យបារម្ភម៉ែម៉ែប៉ាតណាហ៎ប៉ាតណាប៉ាឯងទៅកាត់សក់គេនៅខេតបាត់ដបងកាត់បាត់ដបងអើក្នុងហេម៉ាម៉ាប៉ាមកវិញអេថ្មម៉ាម៉ាមកទេតែមកឃើញមិនបាច់សួរច្រើនទេអូយប៉ាទៅយូរហ៎អាឡូបងអូនហ៎បែបពីរអូនណាអូនអូនណែមកវិញណាម៉ែវិញខ្ញុំទិញនេះក្រូចពូសាត់មកប៉ែប៉ែណាឯងហ្នឹងងៀតនៅនេះ4 88នោះអូននេះនេះក្រោយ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 អូនឯងយកទុកក្នុងទូទឹកកកតែខ្ញុំនឹងទូទឹកកកអីនោះអូ77នេះឯងឯងនេះ82ជួយរៀបចំកាយខ្ញុំងាកខ្ញុំទៅជិះរឿងកំដរភ្នៅគេកាគេនៅអីសៀមរាបកទួនឯងខ្ញុំដឹងហើយថា88អូ2000ទៅចាំឲ្យទឹកអូអូអូកូនកូនណានេះបាទទៅនេះទៅជួយលឹងឡានតាតិចអូនតាអីខ្ញុំទៅកងឡានបាទឯងនោះអូនអូនឯងទៅនេះទៅអូនទៅជួយលាងឡានប៉ាមផែកូនឲ្យប៉ាងាកប៉ារវល់ប៉ាហូបបាយមកសិនកូនណាហេកាងឯងបើប៉ាឯងចុះប៉ាឯងបាក់ឡានមកមិនគិចផ្សែងវិចអីតិចតើឲ្យច្បាច់អត់បាក់ឲ្យ
ai bạ thử anh, bạ vô liên khuôn anh. Ôi, đừng chăm bạ thử anh ta, hộp chung đi. Ôi, anh á, mình ta hộp khuôn anh ta. Anh chụp anh nó bạ em nè, anh ơi nè. Lạc nào nè, chụp tôi lên cho kì. Ui, hay anh mà tụng anh nè nè. Ý, ôi, mình chết mến. Khoa cả là anh tụng nào ta đi. Nhưng mà bạ xem. Ôi, bớ thăm thì liên lan nó chụp đạ bạ. Ôi, sao là bạ anh ấy ta đi chân. Ôi, hãy bạ anh ấy tụng cái anh. Ôi, Cổn thông thông nào vui. Anh mấy cô xa nhóm thông thông á nó. Ất cua thua chân tay cô nào ấy bà khom nà. Tớ luôn tớ grab tớ bia kê. Vô tầm nào chết sáng ngày bật thôi ngủ thân nạ. Khom rô lê rô cả ai cầu này cô con ạ. Màu đi khuyên giấy xuống đây. Ất chơi chơi điệp trong mà bốn ái đang vô đảo đường của tôi lấy tiết. Nhà của tôi lấy nhạc trăm vi ấy chứ ngó rõ ngay nữa. Ơi mà chẳng cửa xa. Cà cà tôi bố nó chẳng mân màn thế. Tăng chơi lên cái tôi lấy nhạc máu là lấy. Xua mặt nó có 8-4. Cũng 8-4-8-5. Bài tức miền hai điệp trong ai tiết. Anh cái đã thông ra mà là bàn xích ọt cho mưa. Ôn ơi anh ơi. Bài tật nào thế này hay này. Hai Kuru bổng riêng cái đó chỉ một phép cho mà giang đây. Nhóm mà thưa kuru bổng riêng bàn prạc hai màu tình tuổi bàn còn tình mà hộp tình ai hộp. Ai chồng này bà bốn nhóm có bàn chê chua thưa ca nghe chồng đây. Rồi ngay có lộp chạp hôi tình tuổi cho nó bọt đông bọt rì nó chết chết tiền tao. Bàn mà lùi cạ xò. Ai câu nhóm có chân. Sạp tam còn lông thô ở bụng mà đai. Còn bàn riêng bàn sốt chê đăng lộp còn thưa ca bàn lùi bàn cạ chun lộp bụng mà đai mình ấy xru lại. Hay khơi thả bài tật hộp cho cái năng cực cồn với một con. Bài ổn. Nè ai ổn cho lại cho cái tạp máu. Ồ, ổn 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 á. Hay ổn á. Ngày nắng kia ổn mình có mong ai ván đấy ổn á. Kia có mong chờ nó bong bằng tay. Dần. Nhưng nhóm riêng trong bông riêng vô tự ai kê nó nha. Ồ. Anh chắc ổn ấy ổn á. Ổn ai riêng trong ai ván nó bong tàu thật lạ. Mai nghiệp xua. Là ổn con. Hay đấy. Mấy cho con riêng ngày nắng mạch đá con. Khai nó nhóm cho lị mươi tiết đấy phong. Là ổn con không bằng bài nha con á. Chà phong. Con này con á. Côn là sạch đó sạch nè. Chào bà ơi ông. Bà hạt. Ông miệp xua ông. Côn nắc mùi. Kirin. Bà miệp xua ông. Bà tỏ ná ngay nắng à. Nghĩ miệng cầm thi kế bóng. Bàn tay lấy tình nế mà chơi bữa bóng lên. Ai thả bà sao tình nế ai chong hào mà hộp ai. Thì ai anh thích là nghĩ nha. Phong chăng phong dậy mùi ông mà nhóm miệp lia tư hiến. Nó bốc đoan màu ngay. Tà riêng cho con á. Pinh phu phu miệp lia. Pinh phu miệp. Bà sắp phép mong cô là chụp chung khả nê, miền phê bài mới ý mới khả nê. Bà nhóm này bỏ ngay là bố được khai năng, là bố mệnh tên rồi là phê chung cửa xa ở bàn. Bà hay bà bàn màu chung khả nê hay, đôi mình khó là mùi khả nê mà chắc. Ở đây thì bóng cửa này cửa xa nhóm trẻ chui khả nê chân tình tôi chẳng á. Bà nói khó thả bóng đôi ca nghĩa thả. Mình chứ bà màn tế bàn tay lôi cạ sao cục cửa miền phê bởi liên xâm rạp con, bà bôn con chung cửa. Bà chỉ ca chui khi nên tịnh nhẹ đây là bong. Bà bà bốn nhóm bàn tịnh mọc nhóm bàn tịnh côn nhóm bàn tịnh dừng chui khi nên. Bà chỉ dùng thử điện đi bị cha thay sản nạp dùng đây xảy dùng một đó hôn á. Nói chắc ổn á bong đòn bong tập riêng này bong tập riêng này ná. Bà bong liên sân này ná nhóm tập riêng sân hay. Bong nhóm liên sân nhóm bà nhạp tập riêng cho mà văn bà môi mong. Bà tập sân nhóm bà lên tép nhiều mà tép em chả thay chân áo lì. Bà khơi anh thà cửa xa kê miền tập hẹp một. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Tịnh tuổi tê. Bạn tầm rốt tê kháng sở lập bạn này. Để quán khơi phương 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 riêng. Có miền lôi cách miền cạm miền phê bởi liêng cực cơn. Chụp chung cung cửa xa. Ê cửa xa có tham miền tập hẹp bằng cơn. Trong bản thà bọn đàm đó con con khá. Đại mình dô lý tục thời đại bộng mặt đài. Ở chế cửa rút. Ở nất sở lãnh quạt phong. Quạt khom. Rồi xì bệ như hôn như đồng bây câu. Đó bê mặt đó tia câu một phân. Mình rộng rộng mấy quạt. Mình điệp chẳng mấy quạt chẳng quạt. Mình làm thạc bạn tức chất. Nâng ai chạy lạc luôn chư bàn. Xông ọ con. Mình ca ốc đồng tập bàn đang tại bàn. Ờ